នេះទស្សនវិជ្ជាបាញ់ចប់ឆ្នាំនៅប្រទេសគេនេះទស្សនវិជ្ជាស្អាតហើយគេណាទីសោតមន្តីសោតនេះអាគៀពូពូទៅកញ្ចក់ទាំងអស់នេះនៅនគរនេះចាបាយជិះមកដឹកដូចខាងនេះទេឡាបាយជិះមកដឹកជិះហើយខាងបាយជិះមកដឹកអស់មកប្រឡង